ៀបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងមកមើលពីទេសភាពនៅខាងកុជនុបដែលមានទីតាំងស្ថិតនៅភូមិកលាញ់ស្រុកកោខេត្តពោធិ៍សាត់បាទទីតាំងនេះដែរគឺយើងអាចចាត់ទុកថាជារមណីយដ្ឋានដ៏តូចមួយសម្រាប់ការមកលេងកំសាន្តដែល like ក្នុងរដូវភ្ជុំបិណ្ឌឯហ្នឹងគឺគាត់អាចមកលេងបានឬក៏ថតរូបផ្ដិតហើយលក្ខណៈជាគ្រួសារទូទៅដែរមិនមែនលក្ខណៈធំដុំឯដែរបាទឥឡូវយើងមកមើលទេសភាពជុំវិញនឹងទាំងអស់គ្នាយើងមកចេញដំណើរមើលទិដ្ឋភាពព័ទ្ធជុំវិញបាទបើយើងចេញមកតាមបាត់ខាងឆ្វេងនេះវិញគឺយើងមានឃើញបឹងឈូកដ៏ធំហើយផ្លូវវាងព័ទ្ធជុំវិញហើយយើងនឹងមានសកម្មភាពវីដេអូតទៅមុខទៀតបាទយើងមកទស្សនាទាំងអស់គ្នាបាទបើយើងក៏លេចមកមើលខាងឆ្វេងដៃគឺជាស្រះចំត្រីទេកុំច្រឡំថាស្រះគេដាក់ចោលវិញនិយាយចឹងគេនឹងនិយាយឯងកុំនិយាយនិយាយពេកតាបាទសម្រាប់វីដេអូនេះយើងមានតែប៉ុណ្្នឹងទេក៏សូមអរគុណសម្រាប់ការតាមដានទស្សនាទាំងអស់គ្នាយើងមាននឹងមានវីដេអូសកម្មភាពខាងមុខទៀតដែលគេហៅថាជាតំបន់ភ្នំព្រះសូមអរគុណ